ផន្តាខ្ញុំយកមកនឹងដើម្បីជូនយើងហើយប៉ិនគាត់ថាឲ្យវាច្បាស់តែមិនច្បាស់នឹងផ្សេងក្បាលហ្នឹងខ្ញុំក៏មកវិញមកអីបងហ្នឹងហ៎តោះស្បងយកទៅអើបានយកទៅយកទៅអើតាមមកមកទៅទៅតែណាទៀតមួយទៅតាមមើលសិនពេលហ្នឹងថាគេយកទៅតែដាក់ទៅមើលទៅបាត់ទៅចាំខ្ញុំយកមកលើនេះមួយគាត់ចង់បានយកហមឲ្យសងមួយផងមើលទៅណាគាត់មើលឃើញច្បាស់មើលបាទមើលមើលមើលនេះមើលអសនេះការមើលច្បាស់ដែរបន្តមើលច្បាស់ហេតុច្បាស់អសហ៎ហើយទីមកនេះតោះហើយមានទៀតអស់ហើយបាទកុំអសិនហើយខ្ញុំចាក់ទៅក្បាលហ្នឹងថ្ងៃទី4ខែ4មកលេខ1ចាក់បានណាចាក់មើលចាក់ខ្ញុំមើលបាទហើយណាងទៀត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